الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم ألف لام ميم غلبت الروم في أدنى الأرض وهم من بعد غلبهم سيغلبون في بضع سنين لله الأمر من قبل ومن بعد ويومئذ يفرح المؤمنون بنصر الله ينصر من يشاء وهو العزيز الرحيم جنت ثاني جن شودا سورة مي كي سورة الروم نكنون ការបកស្រាយអត្ថន័យដោយសង្ខេបនិយាយទៅតាប់សៀបកូរ៉ានដោយសង្ខេបនៅក្នុងសូរ៉ារូមសូរ៉ារូមនេះគឺជាសូរ៉ាមួយដែលស្ថិតនៅក្នុងចំណោមសូរ៉ាមក្គីមានន័យថាជាប្រភេទសូរ៉ាដែលអល់ឡោះសូឡាបញ្ជាក់ឲ្យនប៊ីមុហាម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាំនៅមុនពេលដែលលោកហ៊ីជ្រ៉ាទៅមាឌីណានៅក្នុងដំណាក់កាលមក្កាមានន័យថាមុនពេលដែលលោកហ៊ីជ្រ៉ាទៅកាន់ទីក្រុងមាឌីណាសូរ៉ានេះមានចំនួន60អាយ៉តហើយជាធម្មតាសូរ៉ាមក្គីជាទូទៅគឺអល់ឡោះសូឡាផ្ដោតទៅលើបញ្ហាអកីដាព្រោះថាមនុស្សកាលណាគាត់អត់ទាន់មានជំនឿត្រឹមត្រូវយើងប្រើគាត់ឲ្យធ្វើនៅអ៊ីបាដាតផ្សេងៗជួនកាលអ៊ីបាដាតនោះគាត់ធ្វើមិនដោយក្តីស្រឡាញ់មិនដោយការពេញចិត្តទេអាចធ្វើដោយសម្ពាធឬក៏ធ្វើតាមគ្នាបតាជាមួយអ្នកដែលគាត់អ៊ីម៉ានពិតប្រកបជាមួយអល់ឡោះស៊ុបហានុតាឡានៅពេលគាត់មានអកីដាស់រឹងមាំជំនឿរបស់គាត់រឹងមាំគ្មានពេលវេលាណាដែលសប្បាយរីករាយសម្រាប់គាត់ជាងពេលវេលាដែលគាត់ធ្វើបដាទៅជាមួយអល់ឡោះស៊ុបហានុតាឡានោះទេវាគឺជាពេលវេលាដែលមានតម្លៃបំផុតសម្រាប់គាត់ចាំនៅក្នុងគម្ពីរអល់កុរអាននៅក្នុងប្រភេទសូរ៉ាមក្គីសូរ៉ាកុរអានដែលអល់ឡោះសូឡាបញ្ជាក់ឲ្យនប៊ីមុហាម៉ាត់សុលសាឡាមមុនពេលដែលនប៊ីយើងហិជ្រ៉ាគឺផ្ដោតខ្លាំងទៅលើបញ្ហាអកីដានេះហើយនបីយើងបានតវ៉ាស់នៅទីក្រុងមក្កាដែលយើងបានដឹង13ឆ្នាំគឺទៅលើបញ្ហាអកីដាផ្ដោតខ្លាំងទៅលើបញ្ហាអកីដានេះអញ្ចឹងវាសំខាន់ហើយយើងក៏ត្រូវយកគំរូនេះយកតាមមាគានេះនៅក្នុងការអប់រំកូនចៅរបស់យើងអ្នកខ្លះគាត់ដល់ម៉ោងសម្យ៉ាងគាត់បខំកូនគាត់ឲ្យសម្យ៉ាងជួនកាលគាត់ប្រើឲ្យបងប្អូនគាត់សម្យ៉ាងជួនកាលបងប្អូនរបស់គាត់ឬកូនរបស់គាត់អត់ស្គាល់នរណាអល់ឡោះស៊ុបហានុតាឡាគាត់ប្រើឲ្យសម្យ៉ាងហើយពេលខ្លះពេលដែលគេអត់ធ្វើតាមគាត់ខឹងមានន័យថាទោះជាគាត់សម្យ៉ាងតាមក៏ការសម្យ៉ាងនោះធ្វើដោយការបង្ខំធ្វើដោយសម្ពាធអញ្ចឹងពេលដែលអត់មានអ្នកបង្ខំថ្ងៃណាមួយគាត់នឹងឈប់ធ្វើអញ្ចឹងអល់ឡោះស៊ុបឡាអត់ចង់បានទេអ៊ីបាដាតប្រភេទនេះពីអ៊ីបាដាតក្នុងអ៊ីស្លាមគឺត្រូវធ្វើដោយកាមាលុលហុបវកាមាលុលខូឌូត្រូវធ្វើដោយការស្រឡាញ់ពេញចិត្តពេញលិញហើយការបន្ទាបខ្លួនជាមួយអល់ឡោះសូឡាពេញលិញអញ្ចឹងយើងចង់ឲ្យកូនកូនរបស់យើងចង់ឲ្យបងប្អូនរបស់យើងចង់ឲ្យអ្នកជិតខាងរបស់យើងគាត់ស្រឡាញ់អ៊ីបាដាតធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសូឡាគឺយើងត្រូវបណ្ដោះគោលជំនឿនេះឲ្យត្រឹមត្រូវឲ្យមានភាពរឹងមាំនៅក្នុងខ្លួនរបស់គាត់នៅពេលនោះយើងមិនចាំបាច់ប្រើគាត់ទៀតទេគាត់នឹងស្វ័យប្រវត្តិនៅក្នុងការអនុវត្តតាមបទបញ្ជារបស់អល់ឡោះសូឡាដែលជាអ៊ីបាដាតនេះដូចគ្នាដែរនៅក្នុងគ្រួសារខ្លះយើងឃើញថាបងប្អូនយើងខ្លះនៅក្នុងសមាជិកគ្រួសាររបស់គាត់ស្រីស្រីខ្លះអត់បាត់បាំងអរ៉ាទេបើកក្បាលស្លៀកពាក់មិនសមរម្យពេលដែលចេញទៅក្រៅហើយគាត់បខំឪពុកម្ដាយគាត់បខំលើបញ្ហាហ្នឹងហើយគាត់អត់ធ្វើតាមយើងឃើញថានៅពេលដែលគាត់ធ្វើរបៀបនេះមានន័យថាជំនឿរបស់គាត់ជាមួយអល់ឡោះសូឡាល្អទេបើមិនយីគាត់ធ្វើរបៀបនេះអត់ទេអញ្ចឹងយើងត្រូវមើលឲ្យចំណុចដើមកង្វះខាតរបស់គាត់ណែនាំគាត់ធ្វើយ៉ាងម៉េចឲ្យគាត់ស្គាល់អល់ឡោះសូឡាសិនពេលដែលគាត់កាន់តែស្គាល់អល់ឡោះសូឡាគាត់កាន់តែកោតខ្លាចជាមួយអល់ឡោះសូឡានៅពេលដែលគាត់កោតខ្លាចជាមួយអល់ឡោះសូឡាបទបញ្ជារបស់អល់ឡោះសូឡាគាត់នឹងអនុវត្តតាមចឹងនៅពេលដែលយើងជាអាណាព្យាបាលជាពុកម្ដាយយើងប្រើគាត់ឲ្យបាត់បង់អរ័តខណៈពេលគាត់អត់ចង់យ៉ាងម៉េច
មានប្រការណាដែលធ្ងន់លើគាត់ជាងឲ្យគាត់ធ្វើប្រការដែលគាត់មិនពេញចិត្តទេអ្នកខ្លះប្រើគាត់ចោះឲ្យធ្វើការដែលលំបាកប៉ុន្តែបើប្រើឲ្យគាត់សំយ៉ាង2រកាត់នេះអ្នកខ្លះកូនកូនខ្លះឲ្យវាយគាត់យ៉ាងម៉េចក៏គាត់អត់សំយ៉ាងដែរហេតុអីគាត់អត់អ៊ីម៉ានជាពួកអល់ឡោះស្វាណូតាឡាចឹងយើងត្រូវកែឲ្យចំណុចដើមហ្នឹងឲ្យល្អត្រឹមត្រូវសិនចាំយើងរំលឹកគាត់តទៅនឹងអ៊ីបាដាតចឹងនប៊ីសួរថាតើនប៊ីចំណាយលើការដាក់វ៉ានៅទីក្រុងមក្កាដល់13ឆ្នាំលើបញ្ហាអកីដាសួរថាហេតុអីអ៊ីបាដាតតិចតួចបំផុតនៅទីក្រុងមក្កាសំខាន់គឺអ៊ីម៉ានជឿជាពួកអល់ឡោះស្វាជាម្ចាស់តែមួយហើយជឿជាពួកថ្ងៃអាខិរ៉ាត់នេះជាគោលបំណងចម្បងនៅក្នុងការដាក់វ៉ានៅក្នុងដំណាក់កាលដំបូងនៃការដាក់វ៉ាចេះតែខ្លះគាត់ដដែលប្រាប់កូនគាត់សំបីតែម្ដងថាអល់ឡោះស្វាជាម្ចាស់តាំងពីគោលគាត់តូចមកគាត់ដែររំលឹកថាអល់ឡោះស្វាជាម្ចាស់អល់ឡោះស្វាជាអ្នកផ្ដល់រេស្ទីយើងជាអ្នកគ្រប់គ្រងយើងជាអ្នកឲ្យយើងឈឺជាអ្នកឲ្យយើងជាជាអ្នកអាចឲ្យយើងស្លាប់បានជាអ្នកការពារយើងពីបកាអក្រក់ផ្សេងផ្សេងគាត់ដែររំលឹកកូនគាត់ពីបកានឹងទេអញ្ចឹងកូនគាត់អត់ស្គាល់ថាតើនរណាជាអល់ឡោះទេគាត់យល់ថាអ៊ីស្លាមនឹងសាសនាដែលពុកម្ដាយកាន់តាមដូចបៃនីទំលៀមទំលាប់ដូចគាត់រស់នៅភូមិចាមគាត់ធ្វើតាមគ្នាស្លៀកពាក់តាមគ្នាអញ្ចឹងគាត់អត់យល់ថានៅពេលដែលគាត់ស្លៀកពាក់នេះជាអ៊ីបាដាតគាត់អត់មានអារម្មណ៍ថានេះជាទំនួលខុសត្រូវរបស់គាត់ដែលគាត់ត្រូវធ្វើទេអញ្ចឹងយើងកង្វះខាតគឺដោយសារបញ្ហាដើមដែលយើងមិនបានអប់រំគាត់ត្រឹមត្រូវតែខ្លះចាប់ដើមឡើងប្រើឲ្យសំយ៉ាងហើយដល់បញ្ហាធំជាងនេះអ្នកខ្លះក៏មិនដាច់បរៀនកូនគាត់ឲ្យសំយ៉ាងទេស្រាប់តែឃើញកូនក៏អត់សំយ៉ាងពេញវ័យប្រើឲ្យសំយ៉ាងហើយពេលអត់សំយ៉ាងខឹងសួរថាកំហុសនៅណាមកគាត់ដែលបរៀនកូនគាត់តាំងពីតូចមកអត់ព្រោះថានៅក្នុងអ៊ីស្លាមគឺឲ្យបរៀនកូនចៅតាំងពីតូចមកដែលមុនតទៅនឹងការប្រើឲ្យសំយ៉ាងណែនាំឲ្យស្គាល់អល់ឡោះស៊ុបហានូតាឡាចឹងយើងត្រូវយកគំរូនេះនេះជាមេឃាដល់អល់ឡោះស្វាដែលបរៀនយើងគឺយកចិត្តទុកដាក់លើបញ្ហាគោលជំនឿនេះជាចម្បងអ៊ីម៉ាន់នៅពេលដែលកូនរបស់យើងអ៊ីម៉ាន់ហើយมันចាំបាច់ខ្វល់រឿងផ្សេងទេគាត់នឹងធ្វើដោយខ្លួនឯងប៉ុន្តែបើគាត់គ្មានអ៊ីម៉ាន់ទេប្រើគាត់គឺត្រូវដឹងថាវាជាសម្ពាធធ្ងន់ធ្ងរបំផុតសម្រាប់គាត់ឲ្យគាត់ទូលភ្នំស្រាលជាងឲ្យគាត់មកសំយ៉ាងបើចង់ឲ្យគាត់មកសំយ៉ាងនឹងមកសិតពេលខ្លះចង់ឲ្យគាត់ទៅធ្វើការងារឲ្យមុជទឹកតលេឲ្យឡើងភ្នំស្រួលជាងឲ្យគាត់មកសំយ៉ាងតែស្អាគាត់អត់អ៊ីម៉ាន់គាត់អត់ដឹងថាធ្វើនឹងដើម្បីអីគាត់ជឿការធ្វើដើម្បីប្រកបចិត្តឪពុកម្ដាយទេធ្វើដើម្បីប្រកបចិត្តអ្នកស្រុកភូមិទេគាត់គ្មានអ៊ីម៉ាន់ជាមួយអល់ឡោះស្មានទេអញ្ចឹងយើងត្រូវរៀបចំការអប់រំរបស់គាត់ឲ្យបានត្រឹមត្រូវផ្ដោតលើបញ្ហានេះជំនឿនេះឲ្យបានត្រឹមត្រូវជាមុនហេតុអីបានជាអ្នកជំនាន់មុនខ្លះគាត់សឹកចិត្តស្លាប់អត់ចេញទេពីអ៊ីស្លាមឡាអ៊ីឡាហ៊ីឡឡោះគឺអត់បោះបង់ចោលទេបើយើងសិក្សានៅក្នុងវត្តសាស្ត្រគឺមានតាំងពីជំនាន់មុនរហូតដល់ជំនាន់នបីយើងមូហាម៉ាត់សុលឡាសឡាមដោយសារឲ្យជំនឿនេះគឺចាក់គ្រឹះនៅក្នុងខ្លួនរបស់គាត់អ្នកដែលមានអ៊ីម៉ានបើទោះជាគេផ្ដល់ឲ្យគាត់ឌុនយ៉ាទាំងមូលទ្រព្យសម្បត្តិឌុនយ៉ាទាំងមូលឲ្យគាត់បោះបង់ចោលសាឡាតមួយពេលគឺគាត់មិនចោលទេអាដាបអល់ឡោះសុលឡាទ្រព្យសម្បត្តិឌុនយ៉ានឹងមិនមានតម្លៃដែលអាចរំដោះគាត់ពីអាដាបអល់ឡោះសុលឡាទេអញ្ចឹងចំពោះអ្នកដែលមានអ៊ីម៉ានពិតប្រាកដទោះជាគេសម្លាប់គាត់ក៏គាត់មិនបោះបង់ចោលសំយ៉ាងដែរគាត់សុខចិត្តស្លាប់ហេតុអីស្លាប់យើងមានការឈឺចាប់ប៉ុន្តែរយៈពេលខ្លីអាដាបអល់ឡោះសុលឡាស្លាប់ក្នុងនាមជាអ្នកបោះបង់ចោលសំយ៉ាងអាដាបអល់ឡោះសុលឡាធ្ងន់ធ្ងរហើយរយៈពេលយូរគ្មានទីបញ្ចប់ទេអញ្ចឹងទាំងអស់នេះយើងឃើញថានៅពេលដែលអ៊ីម៉ាននឹងចាក់គ្រឹះនៅក្នុងចិត្តរបស់បុគ្គលអ៊ីស្លាមគាត់នឹងទទួលបានការចងល់បង្ហាញពីអល់ឡោះសុលឡាហើយអ៊ីបាដាតផ្សេងទាំងអស់គឺស្រួលសម្រាប់គាត់ព្រោះអល់ឡោះសុលឡាប្រាប់ថាយ៉ាងម៉េចសាសនាអល់ឡោះសុលឡាគឺងាយស្រួលប៉ុន្តែងាយស្រួលសម្រាប់នរណាអ្នកដែលមានអ៊ីម៉ានជាពួកអល់ឡោះសុលឡាអ្នកដែលអត់អ៊ីម៉ានសេតានចាំរារាំងហវ៉ាណាប់ស៊ូចាំរារាំងគ្មានអ្វីដែលធ្ងន់សម្រាប់គាត់ជាងការទេអ៊ីបាដាតជាពួកអល់ឡោះសុលឡាទេដូចការបួសខែរ៉ាម៉ាដានឧទាហរណ៍អ្នកខ្លះអ្នកដែលអត់អ៊ីម៉ានគាត់ថាខែបួសជិតមកដល់ទៀតហើយគាត់ចាប់ផ្ដើមពិបាកចិត្តដោយសារអត់បានហូបអីនៅខែរ៉ាម៉ាដានអត់អាចហូបចុកបាននៅក្នុងខែរ៉ាម៉ាដានខណៈពេលដែលអ្នកដែលមានអ៊ីម៉ានគ្មានអ្វីសប្បាយចិត្តជាងការចិត្តមកដល់នៅខែរ៉ាម៉ាដានសម្រាប់គាត់ទីជារដូវកាលដែលល្អប្រសើរសម្រាប់គាត់
ជារដូវកាលដែលគាត់អាចបង្កើនឋានៈគាត់ក្នុងសុរគជារដូវកាលដែលគាត់អាចទទួលបានរ៉ហ្មាត់ពីអល់ឡោះសុំលើជារដូវកាលដែលគាត់អាចសុំដុអាទៅជាមួយអល់ឡោះសុំលើដល់អល់ឡោះងារទទួលយកអញ្ចឹងយើងត្រូវអប់រំកូនចៅរបស់យើងឲ្យត្រូវតាមគន្លងហ្នឹងគោលជំនឿជាចម្បងដូចដែលយើងបានធ្វើជាគំរូសម្រាប់យើងអល់ឡោះសុំលើនៅក្នុងដំណាក់កាលដំបូងដែលនាវីយើងនៅទីក្រុងមកកា13ឆ្នាំគឺផ្ដោតទៅលើបញ្ហាអកីដាស់នេះជាចម្បងអ៊ីបាដាតគឺមានតិចតួចបំផុតអល់ឡោះសុលឡាបានចាប់ដើមសរោះនេះថាអាលីហ្វឡាមីមអាលីហ្វឡាមីមនេះជាអក្សរមួយមួយដែលគេយកមកផ្គុំចូលគ្នាហើយគ្មាននរណាម្នាក់ដែលដឹងពីអត្តន័យពិតប្រាកដរបស់វាឡើយលើកលែងតែអល់ឡោះសុបហានូតាឡាមានការបកស្រាយរបស់អ៊ុលម៉ាតាហ្វស៊ីរនៅក្នុងថាណីវាយ៉ាងនេះយ៉ាងនោះប៉ុន្តែអត់មានផុសតាងបញ្ជាក់ច្បាស់លាស់ពីការអ្វីដែលគាត់បកស្រាយទីអញ្ចឹងទស្សនៈដែលត្រឹមត្រូវពាក់ព័ន្ធនឹងបញ្ហានេះគឺមានថាអល់ឡោះសុលឡាម្នាក់គាត់ដែលដឹងពីអត្តន័យនៃពាក្យអាលីហ្វឡាមីមសូម្បីតែជនជាតិអារ៉ាប់ក៏គាត់អាចដឹងដែរអាលីហ្វឡាមីមនៃយ៉ាងដូចម្ដេចអញ្ចឹងនេះជាយ៉ាសរបស់កូរ៉ានជាលក្ខណៈពិសេសរបស់កូរ៉ានជាភាពអច្ឆរិយៈរបស់កូរ៉ានដល់អល់ឡោះសុបានឡាបញ្ចាំមកជាភាសាអារ៉ាប់ប៉ុន្តែជនជាតិអារ៉ាប់ខ្លួនឯងក៏អាចដឹងដែរអញ្ចឹងជាប្រាប់ថាវាពិតជាមកពីអល់ឡោះសុបានតាឡាបសិនបាជាភាសាអារ៉ាប់ជនជាតិអារ៉ាប់គាត់ដឹងណីចឹងនៅក្នុងចំណោមលក្ខណៈពិសេសរបស់កូរ៉ានគឺអល់ហូរ៉ូហ្វអល់មុកតអាមានន័យថាអក្សរដាច់គេយកមកគុំគ្នានៅដើមសូរ៉ានេះជាលក្ខណៈពិសេសរបស់កូរ៉ានអល់ឡោះសូឡាបញ្ជាក់មកអល់ឡោះប្រាប់ថាវូលីបាទីរូមកងទ័ពរូមគឺបានទទួលបរាជ័យហ្វីអដណលអរវ៉ាហ៊ុមមីនបាឌីហ្គាឡាប៊ីហ៊ីមសាយ៉ាក់លីប៊ូននៅលើទឹកដីដែលជិតបំផុតនៅលើទឹកដីដែលទាបបំផុតហើយពួកគេបន្ទាប់ពីបរាជ័យរបស់ពួកគេនេះពួកគេនឹងទទួលជ័យជំនះវិញហ្វីបិតអ៊ីសេនីននៅក្នុងរយៈពេលប៉ុន្មានឆ្នាំមិនដល់10ឆ្នាំទេលិលឡាហ៊ីលអមរមីនកាប់លវមីនបាវយោមអ៊ីឌីយ៉ាហ្វរ៉ហុលមូមីនូនអល់ឡោះប្រាប់ថាសម្រាប់អល់ឡោះសូឡាគឺកិច្ចការទាំងឡាយពីមុននិងពីក្រោយហើយនៅថ្ងៃដែលរ៉ូមទទួលជ័យជំនះវិញនោះជាថ្ងៃដែលអ្នកដែលមានជំនឿទាំងឡាយសប្បាយរីករាយកាលពីសម័យកាលមុនរ៉ូមនិយាយឃើញថាជាកងទ័ពរ៉ូមរ៉ូម៉ែនដែលបច្ចុប្បន្នគឺអ៊ីតាលីគាត់ជាអាណាចក្រមួយជាមហាអំណាចមួយនៅសម័យកាលនោះហើយនឹងហ្វារីសហ្វូសដែលបច្ចុប្បន្នគឺអ៊ីរ៉ង់ប្រទេសអ៊ីរ៉ង់ជាអាណាចក្រមួយដ៏ធំមានន័យថាជាមហាអំណាចនៅសម័យកាលនៅសម័យកាលនោះមហាអំណាចទាំងពីរនេះរ៉ូមហើយនៅហ្វារីសនេះមានសង្គ្រាមជាមួយគ្នារ៉ាំរ៉ៃអស់បន្លាយ៉ាងយូរជាមួយគ្នាមានន័យថាហើយប្រទេសទាំងពីរនេះពេលដែលមានសង្គ្រាមជាមួយគ្នាគឺសង្គ្រាមគឺមានលក្ខណៈខ្លាំងខ្លាព្រោះជាប្រទេសមហាអំណាចមិនជាប្រទេសតូចតាចទេនៅសម័យកាលជាអាណាចក្រនៅសម័យកាលយើងបច្ចុប្បន្នយើងអាចថាជាមហាអំណាចប៉ុន្តែមុនគេហៅថាអាណាចក្រជាប្រទេសដែលខ្លាំងដែលរឹងមាំកងទ័ពខ្លាំងក្លាហើយនៅថ្ងៃមួយនៅសម័យកាលនប៊ីនៅក្នុងដំណាក់កាលដំបូងនៃអ៊ីស្លាមមានសង្គ្រាមកើតឡើងនៅសាមរវាងរ៉ូមហើយនឹងហ្វូសយើងថាហ្វារីសហើយនៅក្នុងសមរភូមិដ៏ធំនោះគឺរ៉ូមបានបរាជ័យក្រោមដៃប៉ារីសហើយរ៉ូមនេះជាអាហ្លីគីតាបណូស្រានីរ៉ូមគេហៅថាខាងអ៊ីតាលីនៅរ៉ូមដែលអល់ឡោះសម្រាប់រឹកក្នុងកូរ៉ាននៅសម័យកាលមុនពួកគាត់ជាអាហ្លីគីតាបអញ្ចឹងពួកគាត់ចិត្តជាមួយអ្នកអ៊ីស្លាមអ្នកអ៊ីស្លាមអ្នកដែលមានអ៊ីម៉ានចង់ឲ្យរ៉ូមនេះទទួលជ័យជំនះពួកហេតុអីគាត់ជាអាហ្លីគីតាបជាអាហ្លីគីតាបអ្នកដែលអល់ឡោះសម្រាប់បញ្ចុះគីតាបឲ្យដែរហើយហ្វូសនេះជាមុស្រីគីនជាអ្នកទេវតាជាមួយភ្លើងជាមួយរូបសំណាក់ផ្សេងផ្សេងអញ្ចឹងខាងមុស្រីគីននៅមកកាសចង់ឲ្យហ្វូសទទួលជ័យជំនះព្រោះហេតុអីដូចគាត់មានន័យថាជាអ្នកដែលមានលក្ខណៈស្តៀងនៅពួកគាត់យើងឃើញថាពួកគាត់ទាំងពីរទាំងរ៉ូមទាំងហ្វូសសុទ្ធតែជាអ្នកកាហ្វេរប៉ុន្តែភាពអាក្រក់របស់ពួកគាត់ជាមួយអ្នកដែលមានអ៊ីម៉ានគឺខុសគ្នាយើងឃើញថាអ្នកកាហ្វេទាំងអស់កម្រិតរបស់គាត់ខុសគ្នាអ្នកខ្លះគាត់ធ្វើបាបអ្នកអ៊ីស្លាមខ្លាំងអ្នកខ្លះគាត់មិនធ្វើបាបអ្នកអ៊ីស្លាមអញ្ចឹងកម្រិតរបស់ពួកគាត់ខុសគ្នាអញ្ចឹងមកប្រៀបធៀប Force ហើយនឹង Room
រូមគឺចិត្តចំពោះអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុលាពួកយ៉ាងហោចណាស់គាត់ជឿចំពោះនប៊ីមុននប៊ីអ៊ីសានប៊ីមូសាដូចយើងដែរមានន័យថាគាត់មានចំណុចរួមជាមួយនឹងយើងអាលីគីតាបដូចគ្នាជាងអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុលានៅសម័យកាលនប៊ីមូហាម៉ាត់សុលឡាំក្នុងដំណាក់កាលដំបូងនៅទីក្រុងមក្កាចង់ឲ្យរូមនេះទទួលជ័យជំនះអាណាចក្ររូមនេះប៉ុន្តែនៅក្នុងសមរភូមិនោះគឺរូមបានបរាជ័យនៅក្នុងសមរភូមិដ៏ធំនៅសាមគឺរូមបានបរាជ័យអល់ឡោះសុលារំលឹកសូរ៉ានេះថារូមជាសូរ៉ាមួយដែលតកតងនឹងយីថារូម៉ាំងរូម៉ែនជនជាតិរូមប៉ុន្តែអល់ឡោះសុលាប្រាប់ទីកន្លែងដែលគេបរាជ័យហ្វីអត់ដណលអរនៅលើទឹកដីដែលចិត្តបំផុតអល់ម៉ាក់តាផ្សេតបានបកស្រាយថាចិត្តមកកាន់មកកាសអ្នកខ្លះថាចិត្តមកកាន់អារ៉ាប់ហើយអល់ម៉ាក់ខ្លះទៀតបកស្រាយថានៅលើទឹកដីដែលមានលក្ខណៈទាបបំផុតហ្វីអត់ដណលអរតំបន់សាមយើងឃើញថានេះជាលក្ខណៈពិសេសជាភាពអច្ឆរិយៈរបស់កូរ៉ានដែលនៅសម័យកាលមុនអត់មានការសិក្សាពីភូមិវិទ្យាពីភូមិសាស្ត្រអត់មានអ្នកណាដែលដឹងពីផែនទីឌុនយ៉ាកន្លែងណាទាបកន្លែងណាខ្ពស់ផែនដីយើងអត់ដឹងទេប៉ុន្តែក្នុងកូរ៉ានអល់ឡោះសុលារំលឹកនៅក្នុងអាយ៉ាត់នេះថាទីកន្លែងដែលរ៉ូមទទួលបរាជ័យគឺជាទីកន្លែងដែលលក្ខណៈសន្តានដីនេះគឺមានលក្ខណៈទាបជាងគេនៅដំណាក់កាលដំបូងគេអត់ជាយើងជាអ្នកឥស្លាមទេគឺថានប៊ីយូមហាម៉ាត់សុលឡាមបានព័ត៌មាននេះពីណាមកប៉ុន្តែក្រោយពេលដែលវិទ្យាសាស្ត្រជឿនលឿននៅសម័យកាលបច្ចុប្បន្ននេះគេទទួលស្គាល់ថាតំបន់សាមតំបន់ដែលកងទ័ពរូមបរាជ័យនោះពិតជាកន្លែងដែលទាបជាងគេនៅក្នុងទុនយ៉ាយើងនឹងកន្លែងសន្តានដីដែលមានលក្ខណៈទាបកន្លែងគោកដែលមានលក្ខណៈទាបជាងគេគឺតំបន់សាមនោះឯងនិយាយថានេះជាលក្ខណៈពិសេសរបស់កូរ៉ានសូត្រមូហាម៉ាត់ដឹងពីណាមកតើតើភូមិសាស្ត្រតើតើភូមិវិទ្យាសន្តានដីតើតើនឹងកន្លែងដែលទាបកន្លែងដែលខ្ពស់នៃសន្តានដីអញ្ចឹងយើងឃើញថានេះជាលក្ខណៈពិសេសរបស់កូរ៉ានអល់ឡោះសុលារំលឹកទីកន្លែងដែលរ៉ូមទទួលបរាជ័យអល់ឡោះសុលាប្រាប់ថាហ្វីអត់ដណលអប់នៅលើទឹកដីដែលមានលក្ខណៈទាបវហុមមិនបាឌីហ្គាឡាភីមសាយ៉ាក់លីប៊ូនចំណុចពិសេសអល់ឡោះសុលាបានរំលឹកអាយ៉ាត់នេះថារ៉ូមបន្ទាប់ពីបរាជ័យនៅថ្ងៃនេះពួកគេនឹងទទួលជ័យជំនះវិញយើងឃើញថាបរាជ័យដ៏ធំដែលស្ទើរតែរលាយអាណាចក្ររ៉ូមនៅសម័យកាលនោះប៉ុន្តែកូរ៉ានហ៊ានសន្និដ្ឋានថារ៉ូមនឹងទទួលជ័យជំនះវិញយើងឃើញថាបើសិនបើអត់ទទួលជ័យជំនះយ៉ាងម៉េចគេនឹងនិយាយថាកូរ៉ានពុតកុហកពួកមូសេគីនពេលដែលអល់ឡោះសុលាបញ្ចោអាយ៉ាត់នេះពួកគេបាននិយាយខាងអាបូបកាថាកូរ៉ានរបស់នរឯងអះអាងថារ៉ូមនឹងទទួលជ័យជំនះពួកនៅថ្ងៃនោះរ៉ូមបរាជ័យហើយស្ទើររលាយអាណាចក្រហើយហើយកូរ៉ានអះអាងថារ៉ូមនឹងទទួលជ័យជំនះវិញក៏ប្រាប់ថាហ្វីបិតអ៊ីស៊ីនីននៅក្នុងរយៈពេលប្រហែលឆ្នាំទៀតមិនដល់10ឆ្នាំទេបិតភាសាអារ៉ាប់គឺពី3ដល់10ឆ្នាំមានន័យថានៅក្នុងកំឡុងពេលនឹង3ដល់10ឆ្នាំនឹងមិនដល់10ឆ្នាំទេរ៉ូមនឹងទទួលជ័យជំនះវិញពួកមូសេគីនមើលមកកាសក៏អត់ជឿទេហេតុអី Force រឹងមាំហើយបានបំផ្លាញកងទ័ពរ៉ូមអស់យ៉ាងច្រើននៅតំបន់សាមនឹងអញ្ចឹងសួរថាមានសមត្ថភាពបណ្ណាមកអាចយកជ័យជំនះលើ Force វិញចឹងពេលដល់កូរ៉ានអល់ឡោះសុលាបញ្ចោមកអញ្ចឹងអ្នកមូសេគីននៅមកាក៏និយាយទៅកាន់អាបូបកាហើយគាត់សុំអាបូបកាគាត់កំណត់ពពួកអាបូបកាភ្នាល់ថាតែឯងហ៊ាននិយាយអញ្ចឹងហ៊ានតែរូបឈ្នះវិញមែនអត់អាបូបកាថាអល់ឡោះសុលាបញ្ចោមកគឺប្រកាសជាឈ្នះវិញរូបក្នុងរយៈពេលប្រហែលឆ្នាំគឺក្នុងរយៈពេលមិនដល់10ឆ្នាំប៉ុន្តែនៅក្នុងដំណាក់កាលដំបូងនៅក្នុងសេចក្តីរាយការណ៍ខ្លះបញ្ជាក់ប្រាប់ថាពួកគេឯកភាពគ្នាថារងចាំមើល5ឆ្នាំព្រោះថាវេកវីសាអារ៉ាប់មានពី3ដល់10អញ្ចឹងគាត់អាចថា5ឆ្នាំប៉ុន្តែនៅពេលដែល5ឆ្នាំកន្លងផុតទៅរ៉ូមនៅតែមិនអាចយកជ័យជំនះបានអញ្ចឹងនៅពេលនោះអ្នកឥស្លាមខ្លះគាត់ថាដូចជាអស់សង្ឃឹមពេលដែលអាបុក្រោយមកពួកគេមកជួបនាវីអាបុបកាបានមកជួបនាវីថាវេកវីសាអារ៉ាប់ប្រហែលឆ្នាំពួកគេនិយាយថាពី3ដល់10ឆ្នាំអញ្ចឹងហេតុអីបានជាមិនដាក់ក្រោយនឹងមួយឆ្នាំពីរឆ្នាំទៀតអញ្ចឹងពួកគេក៏ឯកភាពពន្យាពេលរងចាំមើលលទ្ធផលនឹងតិចទៀតក្រោយមកមិនដល់10ឆ្នាំដោយការសន្យារបស់អល់ឡោះសូលាកងទ័ពរ៉ូមគឺបានយកជ័យជំនះលើកងទ័ពហ្វារីសវិញយើងឃើញថានេះជាលក្ខណៈពិសេសដែលអល់ឡោះសូលាបានបញ្ជាក់ប្រាប់ពីព័ត៌មាននៅក្នុងសម័យកាលតែមួយមិនឆ្លងសម័យកាលទេមិនដល់10ឆ្នាំទេអល់ឡោះសុលាសន្យាថារ៉ូមនឹងទទួលជ័យជំនះវិញ
ហើយនៅថ្ងៃដែលរោមទទួលជ័យជំនះអល់ឡោះប្រាប់ថាម៉េចជាថ្ងៃដែលអ្នកដែលមានអ៊ីម៉ានសប្បាយរីករាយពួកយើងបានរំលឹកគ្នាមិនមែនថារោមជាអាហ្លេគីតាបចូលឡោះប្រាប់ថាលិលឡាហ៊ីលអម្រុមីនកាប់លូវមីនបាកិច្ចការទាំងឡាយគឺនៅលើអល់ឡោះសុលឡាពីមុននិងពីក្រោយចែកត្រង់កន្លែងនេះមានន័យថារឿងរ៉ាវទាំងឡាយកើតឡើងដោយការកត់ត្រាពីអល់ឡោះសុលឡាកដោកដោពីអល់ឡោះសុលឡាការធ្វើនៅសបបជាអ្វីដែលគេប្រើប៉ុន្តែសបបរបស់យើងមិនអាចសម្រេចអ្វីៗទាំងអស់ទេគឺអាស្រ័យលើកដោកដោរបស់អល់ឡោះស៊ូបហានូតាឡាអញ្ចឹងតើតើនៅបញ្ហានេះនៅពេលដែលរោមទទួលជ័យជំនះដោយការសន្យារបស់អល់ឡោះសុលឡានៅពេលនោះមុស្លីមមួយចំនួនគឺបានចូលអ៊ីស្លាមទូយកអ៊ីស្លាមទៅជាសាសនាដោយសារនិយាយនៅព័ត៌មានដែលប៉ិតសួរថានបីយើងមូហាម៉ាត់សុលឡាមិនសិនជាមកពីគាត់មិនមែនមកពីកូរ៉ានគាត់អាណាទៅដឹងមុនហ៊ានអះអាងថាកងតបដែលបរាជ័យស្ទើររលាយនៅថ្ងៃនេះអាចយកឈ្នះវិញបាននៅក្នុងកំឡុងពេលមិនដល់10ឆ្នាំមិនអាចទេប៉ុន្តែវាមកពីអល់ឡោះសុលឡាជាម្ចាស់អល់ឡោះសុលឡាដឹងច្បាស់អល់ឡោះសុលឡាបានកត់ត្រារួចរាល់អញ្ចឹងនៅក្នុងកំឡុងពេលដែលអ៊ូលាម៉ាខ្លះថា7ឆ្នាំអ៊ូលាម៉ាខ្លះថា8 9ឆ្នាំដោយការសន្យារបស់អល់ឡោះសុលឡាដែលថាមិនដល់10ឆ្នាំទៀតកងតបរ៉ូមគឺបានយកជ័យជំនះលើអាណាចក្រហ្វារីសវិញនៅសម័យកាលនោះចឹងនេះយើងឃើញថាជាមុជីសាតរបស់កូរ៉ានអល់ឡោះសុលឡាបានបញ្ជាក់ប្រាប់នៅអ្វីមួយដែលកើតឡើងយ៉ាងពិតប្រាកដរឿងរ៉ាវដែលកើតឡើងហើយពួកគាត់មើលឃើញនៅក្នុងសម័យកាលដែលពួកគាត់កំពុងតែរស់នៅនឹងយើងឧទាហរណ៍កងតបប្រទេសពីរច្បាំងគ្នានៅពេលដែលមួយចាញ់យើងសន្យាទេថាប្រហែលឆ្នាំទៀតគាត់អាចយកឆ្នះវិញបានហើយប្រកាសមិនជាការប៉ះផ្អើលទេការអានរបស់កូរ៉ានគឺប្រកាសមិនថានឹងយកឆ្នះវិញរោមនឹងឆ្នះវិញហើយវាកើតឡើងដោយអ្វីដែលអល់ឡោះសុលឡាបានសន្យាវិណសរិលឡាយ៉ាងសុរមៃយ៉ាសអល់ឡោះសុលឡាប្រាប់ថាការដោយការជួយពីអល់ឡោះសុលឡាអល់ឡោះសុលឡាជួយបុគ្គលណាដែលត្រង់ប្រាថ្នាវ៉ហ៊ូវលអាស៊ីសុររ៉ហ៊ីមអល់ឡោះសុលឡាគឺជាម្ចាស់ដែលមានអំណាចខ្លាំងក្លាហើយនឹងអណិតស្រឡាញ់បំផុតវ៉ាដាឡោះឡាយូខ្លីហ្វុលឡោះវ៉ាដាអល់ឡោះសុលឡាប្រាប់ថាការសន្យារបស់អល់ឡោះសុលឡាអល់ឡោះសុលឡាមិនធ្វើខុសអ្វីដែលត្រង់បានសន្យារួចនោះទេវ៉ាឡាគិនអក្សរនណាសឡាយ៉ាឡមូនប៉ុន្តែមនុស្សភាគច្រើនគឺមិនដឹងនោះទេយ៉ាឡមូនដាហីរ៉ាមមីនលហាយាតឌុនយ៉ាវ៉ាហ៊ុំអានលអាខីរ៉ាតហ៊ុំហ្គាហ្វីលូនអល់ឡោះប្រាប់ថាពួកគេដឹងពីភាពខាងក្រៅនៃឌុនយ៉ាមានន័យថាពួកគាត់ចង់បានតែបកាឌុនយ៉ាស្វែងយល់តែបកាឌុនយ៉ាហើយពួកគេនៅថ្ងៃអាខីរ៉ាតវិញគឺពួកគេមិនយកចិត្តទុកដាក់នោះទេពងើយកន្តើយចំពោះហើយអាខិរ៉ាតអល់ឡោះប្រាប់ថានេះជាស្ថានភាពរបស់មនុស្សភាគច្រើនដែលពួកគាត់រស់នៅក្នុងឌុនយ៉ានេះដើម្បីតែឌុនយ៉ាទីពួកគាត់រស់នៅក្នុងឌុនយ៉ានេះដើម្បីតែសាហវៈរបស់គាត់ដើម្បីតែបំរើមហិច្ឆតារបស់គាត់នៅក្នុងឌុនយ៉ានេះទេពួកគាត់អត់គិតគូរពីកលែងដែលសំខាន់បំផុតសម្រាប់គាត់គឺនៅថ្ងៃអាខិរ៉ាតនោះទេأولم يتفكروا في أنفسهم ما خلق الله السماوات والأرض وما بينهما إلا بالحق وأجل مسمى وإن كثيرا من الناس بلقاء ربهم لكافرون الله ប្រាប់ថាតើពួកគេមិនពិចារណាទេឬនៅក្នុងខ្លួនរបស់ពួកគេមានន័យថាយើងដែលអាចកម្រើកបានអាចធ្វើសកម្មភាពបានតាមអ្វីដែលយើងចង់បានសួរថាតើក្នុងខ្លួនរបស់យើងមានប្រព័ន្ធដំណើរការយ៉ាងដូចម្ដេចបើយើងប្រៀបធៀបបើសិនជារ៉ូបូមានន័យថាមនុស្សយន្តដែលគេផលិតមកគេខំប្រឹងប្រែងផលិតអ្នកវិទ្យាសាស្ត្រស្រាវជ្រាវរាប់សិបឆ្នាំផលិតបានប៉ុណ្ណឹងគេថាអស្ចារ្យណាស់ហើយកម្រើកយ៉ាងម៉េចកាយវិការយើងឃើញថាកម្រើកបានតិចតួចធ្វើការងារបានតិចតួចបំផុតហើយយើងនៅព្រះសាសនាថានេះជាលក្ខណៈពិសេសជាភាពជាអ្វីចុះតម្រមអល់ឡោះសុលឡាដែលបង្កើតយើងយើងឃើញថាការបង្កើតមកដៃក្នុងម្រាមនៅក្នុងលក្ខណៈហ្នឹងអល់ឡោះសុលឡាក៏បានបកស្រាយថាគ្មានបើសិនជាម្រាមដែលអល់ឡោះសុលឡាបង្កើតមកស្មើគ្នាអត់ឋិតនៅក្នុងលក្ខណៈហ្នឹងអផលប្រយោជន៍របស់វាអត់ពេញលេញដូចចឹងទេយើងឃើញថានៅពេលដែលយើងចង់ចាប់អ្វីមួយនៅពេលដែលយើងចង់ប្រើការផ្សេងផ្សេងម្រាមដែលខ្ពស់ទាបនេះគឺវាបម្រើការតាមអ្វីដែលយើងចាំបាននៅពេលដែលវាស្មើគ្នាទាំងអស់អផលប្រយោជន៍របស់វាអត់ចឹងទេហើយកលៈវាក៏ចឹងដែរនៅពេលដែលវា
មានលក្ខណៈខុសហ្នឹងគឺអត់ទេចាំបងអល់ឡោះសូរ៉ាប្រាប់ថាម៉េចលកដខលកដលអ៊ីនសានហ្វីអះសានីតកវីមយើងបង្កើតមនុស្សមកថត់នៅក្នុងទ្រង់ទ្រាយដែលល្អប្រសើរប្រព័ន្ធនៅក្នុងខ្លួនរបស់យើងបើសិនជាបែងចែកជាគ្រឿងម៉ាស៊ីនវិញគឺរាប់រយរាប់ពាន់រាប់លានដែលសហការគ្នាដែលចោលប្រព័ន្ធនៅគ្នាតម្រាំឲ្យយើងជាមនុស្សអាចស្ដាប់ឮនៅពេលដែលឮសំឡេងតាមប្រព័ន្ធបញ្ជានឹងយ៉ាងម៉េចដើម្បីឲ្យយើងយល់នៅពេលដែលយើងមើលឃើញតើការបកស្រាយនឹងយ៉ាងម៉េចនៅពេលដែលយើងចង់និយាយតើវាដំណើរការយ៉ាងម៉េចទៅអាចនៅពេលដែលយើងចង់ទន្ទេញចង់ចាំអ្វីមួយតើវាដំណើរការយ៉ាងម៉េចការលាងសម្អាតប្រព័ន្ធនៅក្នុងខ្លួនរបស់យើងឈាមដែលបានចេញពីបេះដូងដំណើរការយ៉ាងម៉េចនៅក្នុងសរសៃឈាមយើងហើយត្រូវត្រឡប់យ៉ាងម៉េចទៅវិញយ៉ាងម៉េចត្រូវចម្រោះយ៉ាងម៉េចទៅមុំចេញមកនៅដំណើរការក្នុងនឹងដដែលហើយបានអបសើចឹង completer អ្នកដែលឲ្យយើងអាចរស់នៅបានដោយអបសើដែលងាយស្រួលគឺអល់ឡោះសុបហានូតាឡានៅពេលដែលចង់ធ្វើម៉ាក់សៀតជាមួយអល់ឡោះសុបហានូតាឡាចង់ល្មើនឹងបទបញ្ជារបស់អល់ឡោះសុបហានូតាឡាត្រូវដឹងថាអល់ឡោះសុបហានូតាឡាអាចឲ្យយើងកាំងនៅក្នុងវិនាទីណាដែលអល់ឡោះសុបហានូតាឡាចង់បានអល់ឡោះសុបហានូតាឡាចង់ឲ្យយើងស្លាប់ដៃមកជាហៀងស្លាប់អល់ឡោះសុបហានូតាឡាចង់ឲ្យយើងស្លាប់មកជាហៀងខ្លួនស្លាប់អល់ឡោះសុបហានូតាឡាចង់ឲ្យយើងពិការភ្នែកយើងនឹងពិការអល់ឡោះសុបហានូតាឡាចង់ឲ្យយើងដេកនៅលើក្រែកម្រើកអត់រួចយើងនឹងកម្រើកអត់រួចអល់ឡោះសុបហានូតាឡាចង់ឲ្យយើងស្លាប់ចេញពីឌុនយ៉ាយើងនឹងស្លាប់សួរថាព្រះដែលមានអំណាចអញ្ចឹងតើយើងហ៊ានល្មើសនឹងបទបញ្ជារបស់ទ្រង់ឬអត់អញ្ចឹងអល់ឡោះប្រាប់ថាតើមានដាច់ពិចារណាអត់បើយើងបើអ្នកវិទ្យាសាស្ត្រដែលគាត់សិក្សាពីខ្លួនប្រាណរបស់មនុស្សគាត់នឹងដឹងថាតើអ្នកដែលបង្កើតខ្លួនប្រាណរបស់មនុស្សមានសមត្ថភាពយ៉ាងម៉េចដែលអាចបង្កើតមនុស្សដែលមានលក្ខណៈពិសេសអញ្ចឹងបានសួរថាមាននរណាអាចបង្កើតមនុស្សបានអត់ដែរទេអ្នកដែលគាត់យ៉ាងច្រើនគាត់យកតាមអ្វីដែលអល់ឡោះសុលាបង្កើតមកយើងអាចថាមេជីវិតបរោះនៅស្ត្រីអានេះគាត់បង្កើតតាមអល់ឡោះសុលាសួរថាគាត់អត់ប្រើអីទាំងអស់ហើយគាត់បង្កើតមកអាចបង្កើតបានអត់ហើយគាត់មានសមត្ថភាពកែច្នៃដូចជាគ្រឿងយន្តអាចមានសមត្ថភាពដូចជាមនុស្សឬអត់អត់អាចទេជាមនុស្សជាមក្លោកពិសេសអល់ឡោះសុលាបង្កើតមកអញ្ចឹងអល់ឡោះប្រាប់យើងថាអវលមយតហ្វកឺរូហ្វីអ៊ំហ្វូស៊ីហ៊ីមតើគាត់មិនពិចារណានៅក្នុងខ្លួនរបស់ពួកគេទេឬចឹងយើងដែរពិចារណាឬអត់យើងដែលរស់នៅស្រួលតើក្នុងខ្លួនរបស់យើងមានអ្នកគ្រប់គ្រងមានអ្នកបញ្ជាមានអ្នកថែរក្សាយើងប្រសិនបើអ្នកថែរក្សាយើងនោះមិនថែរក្សាយើងនៅវិនាទីណាមួយយើងចាប់ហើយវិទុនយាជីវិតរបស់យើងគឺត្រូវបញ្ចប់ហើយមកខលកអល់ឡោះស្មាវ៉ាតវលអរដវមាបៃណហ៊ូម៉ាអ៊ីឡាប៊ីលហកវ៉ាអាជលមុសម៉ាអល់ឡោះប្រាប់ថាអល់ឡោះបង្កើតមេឃជាច្រើនជាន់នៅផែនដីនិងអវ័យវ័យនៅចន្លោះមេឃនិងដីនេះគឺដើម្បីមូលហេតុត្រឹមត្រូវហើយនឹងអាយុកាលដែលមានកំណត់អល់ឡោះប្រាប់ថាម៉េចអត់ថិតទេទេអត់អមតៈទេអល់ឡោះសូឡាកំណត់រួចហើយដែលវានៅល្អប្រសើរនេះដោយសារអាយលអាយុកាលដែលអល់ឡោះសូឡាកំណត់មិនទាន់មកដល់នៅពេលដែលវាមកដល់យ៉ាងម៉េចដែលអល់ឡោះសូឡាបញ្ជាក់ប្រាប់កូរ៉ានក្នុងកូរ៉ានភ្នំប៉ើងទឹកសមុទ្រផ្ទុះឆេះហើយអ្វីៗទាំងអស់គឺនឹងត្រូវផ្លាស់ប្ដូរដីនឹងរង្គើទៅជួយអត់ដូចស្ថានភាពបច្ចុប្បន្ននេះហើយយើងបានឃើញអល់ឡោះសូឡាយើងឃើញទស្សនភាពនៅកន្លែងខ្លះដែលរងនៅព្យុះរងនៅបញ្ហារជួយដីបន្ទុះភ្នំភ្លើងនេះជាសញ្ញាដែលអល់ឡោះសូឡាយើងមើលឃើញនៅពេលមុនណាមួយវានឹងកើតក្នុងលក្ខណៈទ្រង់ទ្រីធំគឺពេញពិភពលោកតែម្ដងយើងឃើញថានៅពេលនេះអល់ឡោះសូឡាយើងមើលឃើញតំបន់នេះកន្លែងនេះអ្នកខ្លះគាត់អាចគិតថាកន្លែងគេប្រទេសគេប្រទេសគាត់នឹងអាចសុខសានជាងរហូតចឹងកុំភ្លេចថានៅពេលដែលអាយ៉លដាក់អល់ឡោះសូឡាកំណត់មកដល់អ្វីៗទាំងអស់គឺនឹងផ្លាស់ប្ដូរចឹងផែនដីនឹងត្រូវផ្លាស់ប្ដូរមិនដូចផែនដីដែលយើងរស់នៅបច្ចុប្បន្ននេះទេអ្វីៗទាំងអស់នឹងមានការផ្លាស់ប្ដូរនៅពេលដែលអាយ៉លរបស់អល់ឡោះសូឡាមកដល់ហើយផែនដីនឹងវិនិច្ឆ័យអន្តរាយវ៉ៃនកាធីរ៉ុមមីនណាសបិលកាអ៊ីរ៉ាប់ប៊ីហ៊ីមលកាហ្វីរូនឡោះប្រាប់ថាពិតប្រកបដែរមនុស្សភាគច្រើនគឺគាត់មិនជឿទេគាត់ប្រឆាំងនឹងការជួបអល់ឡោះសូឡានៅថ្ងៃគីយ៉ាម៉ាត់គាត់អត់ជឿទេគាត់អត់គិតថាគាត់នឹងត្រូវចាកចេញពីឌុនយ៉ាគាត់អត់គិតថាគាត់នឹងត្រូវគេសួរចម្លើយគាត់អត់គិតថាគាត់នឹងត្រូវគេយកដាក់ទៅក្នុងសុរគាឬក្នុងនរកានោះទេអ្នកខ្លះគាត់អត់ដែរខ្វល់ពីបញ្ហានឹងទេដោយសារតែគាត់មិនគិតមិនជឿចំពោះការជួបនឹងអល់ឡោះសូឡាហើយទើបគាត់ហ៊ានល្មើសនឹងបទបញ្ជារបស់អល់ឡោះសុផានូវតាឡាأولم يسيروا في الأرض فينظروا كيف كان عاقبة الذين من قبلهم كانوا أشد منهم قوة وأثاروا الأرض وعمروها أكثر مما عمروها
وجاءتهم رسلهم بالبينات فما كان الله ليظلمهم ولكن كانوا أنفسهم يظلمون الله ប្រាប់ ថា តា ពួក គេ មាន ន័យ ថា អ្នក ដែល ប្រឆាំង នឹង Allah និង Rasul ពួក គេ មិន ដើរ នៅ លើ ផែន ដី នេះ ហើយ ពិចារណា មើល ថា តា លទ្ធផល ចុង ក្រោយ របស់ អ្នក ជំនាន់ មុន ពួក គេ យ៉ាង ដូច ម្ដេច ដែល ពួក គេ ធ្លាប់ រឹងមាំ ជាង អ្នក ជំនាន់មុន ធ្លាប់រឹងមាំ ជាង ពួកគាត់ មាន ន័យ ថា ពួកពុទ្ធសាសនានៅ Makkah ដែល ប្រឆាំង នឹង Nabi ប្រឆាំង នឹង Allah ស្រឡាញ់គាត់អត់ធ្លាប់មើលអត់មើលអ្នកជំនាន់មុនដែលនៅក្បែរគាត់ក្រុមអាតក្រុមសមុទ្រដែលរស់នៅកន្លែងក្បែរពួកគាត់ដែលរឹងមាំជាពួកគាត់ដែលធ្លាប់ធ្វើកសិកម្មនៅលើផែនដីបានល្អជាពួកគាត់ធ្លាប់សាងសង់នៅលើផែនដីនេះល្អជាពួកគាត់ហើយនៅពេលដែលរ៉ាសូលដែលអាឡោះសាឡាបញ្ចុះមករ៉ាសូលដែលអាឡោះសាឡាចាត់តាំងមកដល់ពួកគាត់នាំមកជាមួយនៅផោះតាំងពួកគេបានប្រឆាំងអាឡោះសាឡាបានរំផ្លាញពួកគាត់ហើយអាឡោះសាឡាប្រាប់ថាម៉េចفما كان الله ليظلمهم الله اعطى ظلم لبوكيتي ارمبين لبوكيتي ولكن كانوا انفسهم يظلمون بوكيتي ដែលរំពៀនលើខ្លួនឯងអញ្ចឹងកូរ៉េនៅមក្កាដែលគាត់ប្រឆាំងនាវីគាត់អត់មើលគំរូអ្នកចំនួនមុនឬមិនក្រុមអាចនឹងសមូតនៅក្បែរពួកគាត់ភូមិស្រុកគាត់នៅស្គាល់នៅឃើញហើយអ្នកដែលរឹងមាំអ៊ុម៉ាត់ដែលរឹងមាំអ្នកដែលជំនាញខាងកសិកម្មជំនាញខាងសំណង់សាងសង់មិនដូចពួកគាត់ដែលជាអ៊ុម៉ាត់តូចតូចនៅជំនាន់មុនក្រុមដែលរឹងមាំពួកគាត់អាចធ្វើវិមាននៅក្នុងភ្នំដោយប្រើដៃរបស់ពួកគេមិនមានគ្រឿងចាក់ដូចយើងបច្ចុប្បន្នទេយើងបច្ចុប្បន្នអាងលើជាសាសប៉ុន្តែអ្នកជំនាន់មុនខ្លះអាឡោះសុលឲ្យគាត់រឹងមាំគាត់ប្រើកម្លាំងរបស់គាត់អាចច្បាច់ថ្មដោយផ្សាយជាងមានន័យថាគាត់អាចធ្វើវិមាននៅក្នុងភ្នំបានប៉ុន្តែទន្ទឹមនឹងភាពរឹងមាំយ៉ាងដូច្នោះយ៉ាងម៉េចលទ្ធផលចុងក្រោយដែលពួកគេប្រឆាំងរ៉ាសូលអាឡោះសាឡាបានផ្លាញអស់ចុះសម្រោមអ៊ុម៉ាត់ដ៏តូចតូចអ៊ុម៉ាត់ដ៏ខ្សោយដូចជាកូរ៉េសហើយនឹងពួកយើងតើនៅពេលដែលយើងប្រឆាំងនឹងអាឡោះសាឡាតើស្ថានភាពនៅម្ល៉េះអញ្ចឹងអត់គិតលទ្ធផលរបស់យើងអត់បារម្ភលទ្ធផលរបស់យើងដូចក្រុមអាតក្រុមសមូតដែលត្រូវអាឡោះសាឡាផ្លាញទេឬយ៉ាងនៅម្ល៉េះសុំមកានអាគីបតលឡាឌីនអសាអ៊ូស៊ូអាអង្កាប៊ូប៊ីអាយាតិលឡាវកានូប៊ីហាយស្តាហ្ស៊ីអ៊ូនអឡប្រាប់តាក្រោយមកលទ្ធផលចុងក្រោយរបស់អ្នកដែលធ្វើអាក្រក់គឺតនកម្មពីអឡោះសុផានូតាឡាដោយសារពួកគេបានបដិសេធនៅផ្ទះតាងរបស់អឡោះសុឡាហើយពួកគេធ្លាប់ចំអកធ្លាប់លេងសើចចំពោះផ្ទះតាងនៅអឡោះសុឡាម្ចាស់មកតែយើងឃើញថាអ្នកខ្លះបច្ចុប្បន្ននៅពេលដែលគេរំលឹកគាត់ពីកូរ៉ាននៅពេលដែលគេរំលឹកគាត់ពីហាឌីសក៏អាចចិត្តទុកដាក់ទេអ្នកខ្លះគាត់មើលស្រាលជាបុគ្គតាបកិច្ចអាឡោះសុលាមើលស្រាលជាបុគ្គការរំលឹករបស់អាឡោះសុលាអញ្ចឹងនៅពេលវេលាដែលអាឡោះសុលាកំណត់មកដល់គាត់នឹងមានវបដិសរីហើយនៅថ្ងៃគីយ៉ាម៉ាត់ពេលដែលចូលនរកាគាត់និយាយថាម៉េចអាឡោះសុលាប្រាប់នៅក្នុងគម្ពីរអល់កុរអានថាប្រសិនបើពួកយើងនៅក្នុងទុនយ៉ាស្ដាប់គេរំលឹកខ្លះបើពួកយើងពិចារណាខ្លះថ្ងៃនេះក៏មិនចូលក្នុងនរកាដែរអញ្ចឹងពួកគាត់នៅក្នុងទុនយ៉ាមិនស្ដាប់ទេការរំលឹកពីអាឡោះសុលាមិនស្ដាប់ទេអំពីកូរ៉ានមិនស្ដាប់ទេអំពីហាឌីសដែលរំលឹកដោយហាឌីសនប៊ីដែលប្រាប់នៅក្នុងហាឌីសនប៊ីហាមឃាត់យើងពីនរកាដើម្បីផលប្រយោជន៍យ៉ាងណាផលប្រយោជន៍យើងទាំងអស់គ្នាអាឡោះសូឡាពមានយើងពីបកាអាក្រក់ផលប្រយោជន៍យ៉ាងណាផលប្រយោជន៍យើងអាឡោះសូឡាទទួលផលពីអ៊ីបាដាតរបស់យើងទេអាឡោះសូឡាត្រូវការអ៊ីបាដាតរបស់យើងទេប៉ុន្តែយើងខ្លួនឯងទេដែលជាអ្នកទទួលផលហ្នឹងជាងអ្នកដែលចំអកលក់លើយមាក់ងាយលេងសើចនឹងសាសនារបស់អាឡោះសូឡានឹងកូរ៉ានដែលជាគីតាបអាឡោះសូឡាផ្ទះតាងផ្សេងផ្សេងអាឡោះសូឡាបញ្ចុះមកគាត់នឹងមានរូបរាងសេរីហើយគាត់នឹងសោកស្ដាយដូចយ៉ាងមិញដែលគាត់និយាយថាបើគាត់ស្ដាប់តែបន្តិចបើគាត់ពិចារណាតែបន្តិចថ្ងៃនេះក៏មិនចូលក្នុងនរការបស់អាឡោះសូឡាដែរអញ្ចឹងយើងនៅក្នុងពេលនេះតើនៅមានឱកាសអាឡោះសូឡាផ្ដល់ឲ្យយើងនៅមានជីវិតនៅមានខួរក្បាលចេះគិតចេះពិចារណាគឺត្រៀមលក្ខណៈសម្រាប់ការជួបអាឡោះសូឡាបកាឌុនយ៉ានេះអាឡោះសូឡាបកើតមកសម្រាប់យើងអាឡោះសូឡាអត់ហាមឃាត់យើងទេគ្រាន់តែឲ្យយើងរើវាតាមមសុបាយដែលគេអនុញ្ញាតកុំចង់បានតាមមសុបាយដែលខុសច្បាប់អាឡោះបកើតមកសម្រាប់យើងឌុនយ៉ាទាញយកផលប៉ុន្តែយកវាមកបម្រើយើងក្នុងការធ្វើអ៊ីបាដាតទៅជាមួយអាឡោះសូឡាកុំយកវាមកដើម្បីធ្វើជាគ្រឿងអំនួតគ្នាកុំយកវាមកដើម្បីជួយយើងឲ្យអមតៈនៅក្នុងទុនយ៉ាមិនអាចជួយយើងបានទេរកវាមកតាមមសុបាយត្រឹមត្រូវអាឡោះសូឡាហាមឃាត់ទេអាឡោះបកាត់សម្រាប់យើងប៉ុន្តែសម្រាប់យើងទាញយកផលពីវាដើម្បីជួយយើងក្នុងការធ្វើអ៊ីបាដាតទៅជាមួយអាឡោះសូឡាមិន
ឲ្យយើងរកវាមកដើម្បីតកបោតដើម្បីអួតអាងដាក់គ្នានោះទេជើងយើងសម្រាប់ដំណឹងសិនសល្លឡោអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសហាប៊ីអ៊ីជម៉ាអ៊ីន